កាសាថាចាភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមតន្តចរងរាខន្តសាសនាងរេទេវតានិងអ្នកទាំងឡាយថានិងអ្នកពោផែនដីនៅលើអាកាសក្រៃមានសេរីដ៏អន់ដំសមអនុមតន្តនៅបញ្ជារបស់ខ្ញុំហើយសូមជួយថែទាំនៅសាសនាអកាលវែងអាកាសានថាចាភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមតន្តចរងរាខន្តរាជានោរីទេវតានិងអ្នកទាំងឡាយថានៅអ្នកពោផែនដីនៅលើអាកាសក្រៃមានសេរីដ៏អន់រំសូមអនុមតន្តនៅបញ្ជារបស់ខ្ញុំហើយសូមជួយថែទាំនៅរាជាអកាលវែងអាកាសានថាចាភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមតន្តចរងរាខន្តយាតយោរីទេវតានិងអ្នកទាំងឡាយថានៅអ្នកពោផែនដីនៅលើអាកាសក្រៃមានសេរីដ៏អន់ដំសូមអនុមតន្តនៅបញ្ជារបស់ខ្ញុំហើយសូមជួយថែទាំនៅពុញាដ៏កាវេញអាកាសានថាចាភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមតន្តចរងរាខន្តបាណេណោរីទេវតានិងអ្នកទាំងឡាយថានៅអ្នកពោផែនដីនៅលើអាកាសក្រៃមានសេរីដ៏អន់ដំសូមអនុមតន្តនៅបញ្ជារបស់ខ្ញុំហើយសូមជួយថែទាំនៅពុសានអកាលវែងអាកាសានថាចាភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមតន្តចរងរាខន្តនោសតិរីទេវតានិងអ្នកទាំងឡាយថានៅអ្នកពោផែនដីនៅលើអាកាសក្រៃមានសេរីដ៏អន់ដំសូមអនុមតន្តនៅបញ្ជារបស់ខ្ញុំហើយសូមជួយថែទាំនៅយើងខ្ញុំអកាលវែង